អរគុណឥឡូវនេះសូមបង្ហាញជីវន្តជាមួយអ្នកជំនាញអ្នកសម្លេងអ្នកស្រាកលេខ6ខ្ញុំចង់ស្ដាប់សម្លេងនេះចិត្តអើយចិត្តព្រៀនគ្មានក្តីមេត្តាបងស្មោះស្នេហានឹងថ្លៃណាស់អូនភាកុំឲ្យអូនខកចិត្តណាវ៉ាវបាត់សេចទៀតអូអ្នកចម្រៀងគាត់ជឿមរុបតែគាត់រងអត់ទលេងដូច្នេះខ្ញុំសុំដូរចិត្តវិញថាគាត់ជឿមរុបប្រឡំអាប្រឡំទេមរុបត្រឡាញ់នាងត្រង់ស្មោត្រឡាញ់នាងត្រង់ក្បាលត្រឡាញ់នាងត្រង់ស្មោគ្មានអ្វីតបថាអ្នកណាដែរដឹងថាខ្ញុំនេះជឿចាសុំស្លាប់រួចជឿចាប់ខ្លាំងបែបនេះជាចម្រើចំក្រោយបើសិនឲ្យខ្ញុំស្លាប់ត្រាំជឿចាំខ្ញុំចាំស្លាប់ប្រសើរជាងរួចចាគីម៉ាដូចថាសម្លេងទឹកដមអីតែសំខាន់ដូចថាឲ្យចូលកដងតិចក៏បានអត់ទេបងបែបតារាសម្ដែងកដងស្វែងណាណាមកលបអីគេអូនមកលបអីគេបាទអឺខ្ញុំជាតារាសម្ដែងបងអូតារាឈ្មោះអីពិតប្រាកដអូនអឺឈ្មោះពិតខ្ញុំសៀងហៃបងសៀងហៃហៃហៃ40ឆ្នាំទៀតអូនអាយជ្រាបអត់ទេសៀងហៃអាយមកពីវូហានមែនបាយបាយឆ្ងាយនេះអូខេចូលសម្ដែងថាអ្នកជំនាញលក្ខសម្លេងរបស់យើងពាក់ស្រាក់លេខ6មានសម្លេងមិនពីរោះទេអេអរគុណណាស់សូមសម្រាប់សិនចុះមុននឹងសៀងហៃណាI can see your boy, Cambodia! ฤดูกาลที่2